សួស្តីអ្នកគ្នាខ្ញុំបាទ King NJ7 ម្ដងទៀតហើយថ្ងៃនេះខ្ញុំមកបង្រៀនពីរបៀបដាក់ឈុតមេតានីនៅក្នុង Minecraft 1.21.131អ្នកគ្នាមើលទៅអ្នកគ្នាឈុតមេតានីមើលខ្លួនឯងទៅគ្នាយើងមេតានីអ្នកគ្នាអ្នកគ្នាចុចចូលមកកាន់ Google អ្នកគ្នាចុចមកកាន់ Google អ្នកគ្នាចុចទៅហើយអ្នកគ្នាវាយពាក្យតាមខ្ញុំទៅអ្នកគ្នានេះវាយពាក្យនឹងខ្ញុំទុកឲ្យអ្នកគ្នាវាយមកស្ទុះ អ្នកគ្នាចុចហើយអ្នកគ្នាចុចលើគេអាអាក្រុមទី2អ្នកគ្នាចុចទៅលើអានឹងហើយអ្នកគ្នាអូសមកក្រោមអូសមកក្រោមមកគ្នាចុចខ្វែងមកហើយមើលទៅគ្នាយើងលយខ្លាំងមែនទេអ្នកគ្នាអូសមកក្រោមអូសអូសមកអ្នកគ្នាឃើញ download ទៅនេះអ្នកគ្នាចុចទៅទៅមកពេល down បានហើយអ្នកគ្នាចុចបើកបើកមកអ្នកគ្នាចុចអាលើទី3នេះចុចមកចូលមកកាន់កម្មវិធីអក្សរសិទ្ធអក្សរសិទ្ធនេះណាគ្នាបើអ្នកគ្នាអត់មានអានឹងអត់បានទេតាមមកអ្នកគ្នាចុចទៅលើរូបមេតានីនឹងមកចុចមកហើយអ្នកគ្នាចុចអាលើគេចុចលើគេអាហ្នឹងខ្ញុំអត់បានចុចទេឧស្សាហ៍ខ្ញុំ down បានរួចហើយទៅមកអ្នកគ្នាចូលមកកាន់ Minecraft ចូលមកកាន់ Minecraft មកគ្នាយើងចិត្តចូលចិត្តចូលហើយទៅមកអ្នកគ្នាចុចអាក្រោមនេះមកអ្នកគ្នាទៅដូរ hero មកហើយអ្នកគ្នាចុចអាក្រោមអ្នកគ្នាចុចអាកន្លែងស្នូខាមកហើយអ្នកគ្នាចុចអារូបសអ្នកគ្នាចុចអាក្រោមហ្នឹងអ្នកគ្នាហើយអ្នកគ្នាជ្រើសរើសរូបថតរូបថតមេតានីយើងហ្នឹងជ្រើសរើសរូបថតមេតានីមកតើមកវានឹងលោតរូបថតឲ្យវាយើងរំដៅទៀតយើងចុចលើរូបមេតានីម្ដងទៀតតើមកចាំផ្លេតចិត្តរួចហើយ ចាំផ្លេតទៅគ្នាយើងដោយសារនេះអ្នកគ្នាចុចយកពីហ្នឹងយកណាយកទៅអញ្ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងអ្នកគ្នាbye bye អ្នកគ្នា។